បាទតោះថែមទៀតគឺម៉ូយើងបាទគឺមកដូរអេក្រង់បាទគឺ Vivo Y12s បាទតោះឥឡូវវាខាត់ពេលយូរយើងចាប់ដើមដោះដូរទៅយើងដូរផង record វីដេអូផងមកបានវីដេអូមួយទៀតថតហ្នឹងឯងបើយើងមិនឆ្លៀតថតទេវាអត់ងាយគ្រប់ 300K ទេឥឡូវបុកវីដេអូម្ដងមកស្មានណាវាបានតាមពិតទៅយើងរកលុយជាមួយ YouTube យើងមិនមែនតែអត់ច្រឡំ YouTube Facebook មិនចាំតែ 300K នឹងរកលុយបានទេយើងថតវីដេអូហ្នឹងយើងរកលុយបណ្ដាបណ្ដាហ្នឹងអានេះរកលុយយើងអាចមានពេលវេលាយើង promote page របស់យើងទៅអ្នកខ្លះក៏គាត់ស្គាល់តាម page គាត់មកធ្វើជួសជុលទូរស័ព្ទទិញដូរមកកណោទោះបីវាមិនបានលុយអា 300K 3អុយគឺយើងមិនបាច់ទៅខ្វល់អីហើយសំខាន់យើងធ្វើវីដេអូ original ទៅវាគង់តបើក monetize ឲ្យទេតាមអត់ផ្សព្វខ្ញុំទៅវិញថ្ងៃនេះវាមិនទាន់បានអា 300K តិចតលាក់ចលែងថ្មីថ្មីមកយើងលេងរហូតសំខាន់ឲ្យយើងមានសមត្ថភាពផលិតវីដេអូល្អមានអ្នកមើលមានអ្នក like មានអ្នក share ទៅខ្វះទេលុយលុយលុយលើមេឃធ្លាក់ប៉ុន្តែបើយើងសង្ឃឹមលុយលើមេឃពេកនឹងអាចដាច់បាយដូចគ្នាហ្នឹងសំខាន់គឺបងប្អូនរកលុយអនឡាញក៏ដោយធ្វើអ្វីក៏ដោយយើងមិនអាចរំពឹងលើអនឡាញទេរកលុយអនឡាញគឺជាលុយខ្យល់បងប្អូនយើងមិនអាចសង្ឃឹមខ្ពស់ទេនេះគឺនិយាយចំបទពិសោធន៍របស់ខ្ញុំតែគាត់លមុនខ្ញុំវឹកធ្វើវាដែរណាទិញគ្រឿងថ្លៃថ្លៃអស់រាប់ពាន់ទិញ channel ទិញមេរៀនមេរាងមកអត់បានប្រយោជន៍ពេលយើងស្រាវជ្រាវទៅមានតែខ្លួនយើងមានសមត្ថភាពធ្វើវីដេអូទាក់ទាញបងប្អូនចូលមកមើលលើ channel ឬក៏ page YouTube បើមាន YouTube មើល channel YouTube, TikTok, Facebook របស់យើងបើសិនយើងមានលទ្ធភាពផលិតវីដេអូឲ្យអ្នកចូលចិត្តមាន friend control ច្រើនវាមកឯងហើយ Facebook, YouTube វាចូលចិត្តអ្នកឧស្សាហ៍អ្នកល្អឯងដែរបើយើងល្អឯងធ្វើការផលិតវីដេអូឲ្យមានអ្នកមើលទៅវាបានផលប្រយោជន៍ទៅលើ platform របស់វាណាវាក៏ឲ្យលុយយើងចាយខ្លះទៅវាមានល្ងងដែរក្រុមហ៊ុនគេប៉ុណ្ណាណីគេមកឲ្យលុយយើងស្រួលស្រួលមិនកើតវាទៅការផលចំណេញពីយើងដែរដូច្នេះសម្រាប់បងប្អូនដែលចង់រកលុយអនឡាញគឺនឹងបញ្ជាក់ថាយើងកុំរំពឹងលើវាខ្ពស់គឺខ្ញុំធ្វើហ្នឹងក៏ខ្ញុំរកលុយអនឡាញដែរខ្ញុំនិយាយវីដេអូមុនហ្នឹងយើងមិនបាច់ចាំជឿតែបានលុយពី Facebook ហ្នឹងហើយរកលុយអនឡាញទេយើងធ្វើវីដេអូផុសទៀតទៅមានលុយមានអតិថិជនទិញរបស់យើងហ្នឹងគឺលុយហើយអាហ្នឹងគេហៅថាលុយអនឡាញដូចគ្នាមិនតែ MMO មួយម៉ាត់ហ្នឹងទើបតែមាន monetize បានលុយហ្នឹងគេហៅថា MMO ទេដូចខ្ញុំបង្ហោះរាល់ថ្ងៃហ្នឹងគេហៅ MMO គឺយើងទាញប្រយោជន៍ពីលើ social media បាទសូមបងប្អូនយល់ពេលខ្លះបងប្អូនខ្លះទើបតែអូ Facebook បើកលុយឲ្យ YouTube បើកលុយឲ្យអាហ្នឹងគេហៅ MMO អាហ្នឹងអត់គេហៅដូចតែគ្នាហ្នឹងឯងតែថាដូចខ្ញុំរាល់ថ្ងៃហ្នឹង Facebook វាមិនបើកលុយឲ្យគឺយើងផុសលេងទៅយើងបង្ហាញចំណេះជំនាញរបស់យើងទៅបង្ហាញផលិតផលរបស់យើងទៅមានមួយមួយបងប្អូនយើងខ្លះគាត់ឃើញទៅគាត់ជឿទុកចិត្តយើងគាត់ទិញទៅអាណាគេមិនជឿទេក៏អត់ទៅទៅខ្វល់អីព្រោះយើងខ្ញុំក៏មានតូបមានអុយលក់រាល់ថ្ងៃលុយចូលរាល់ថ្ងៃដែលវាមិនបានច្រើនក៏វាមករស់មករស់អត់មានតែរំពឹងទៅលើអា YouTube, Facebook ហ្នឹងមកចំខ្លួនយើងទេគ្រាន់តែយើងធ្វើគ្រឿងប្រតិបសំវាបានមកតង់ទៀតក៏វាកាន់តែកើនវាមិនបានទេក៏អត់ទៅបាត់ខ្វល់អីមានតែលុយដែលយើងប្រឹងរកស៊ីកម្លាំងឈាមយើងផ្ទឿផ្ទឿហ្នឹងហើយតែវាលុយដែលវាថិតថេរបងប្អូនអា Facebook វាចង់បើកឲ្យយើងរកអត់បើកចង់អត់អត់តាមតែក្បាលមកវាចង់និយាយថាយើងរកលុយជាមួយវាដូចយើងធ្វើការឲ្យវាហ្នឹងដូចយើងធ្វើដូចយើងនៅផ្សេងយើងធ្វើការឲ្យគេដែរបើយើងធ្វើការល្អផងវីដេអូទៅមានអ្នកមើលមានអ្នក like មានអ្នក share មានអ្នក comment ទៅគេទុកឲ្យយើងរកឲ្យគេទៅវាបានផលប្រយោជន៍ពីយើងដែរបើយើងធ្វើវីដេអូយើងទៅលួចរបស់គេមកបង្ហោះនេះណោះវាមិនបានមានតែយើងអត់មានប្រយោជន៍ចំពោះវាផងវាមិនឲ្យយើងរកលុយជាមួយមិនឲ្យវាសហការជាមួយធ្វើហត់បងប្អូនអានេះក៏នៅកំណត់របស់ខ្ញុំទេអាបងប្អូនណាដែលចូលចិត្តជឿជាក់ក៏ជឿតែមិនជឿក៏អត់អាហ្នឹងជាសិទ្ធិរបស់បងប្អូនខ្ញុំធ្វើ content វីដេអូបង្ហាញជាសិទ្ធិរបស់ខ្ញុំនេះសំខាន់យើងធ្វើទៅអត់ពាក់ព័ន្ធអ្នកដទៃធ្វើទៅពីផុសវីដេអូដល់ថ្ងៃអ្នកណាចូលចិត្តមើលក៏មើលមិនចូលចិត្តមើលក៏អូសចោលជារឿងធម្មតាដូចតែខ្ញុំយើងតាមដាន page គេមើលទៅវីដេអូគេផ្ដល់ផលប្រយោជន៍ឲ្យយើងយើងមើលទៅសប្បាយចិត្តចូល like ចូល comment ចូល share ចូលលេងមួយគាត់ទៅបាទ page នោះវាអត់មានប្រយោជន៍ឲ្យយើងយើងទៅ like comment ទៅហើយខ្ញុំទៅលោតមកញ៉ៃញ៉ៃរំខានអារម្មណ៍អោះឥឡូវការងារយើងចាប់ដើមដោះឡើងតែនិយាយដោះចៅមិនបាន បានណា និយាយនិយាយនិយាយដោះខ្ចៅដូរអេក្រង់គេមិនរួចទេតែតែយើងរនឹកនិយាយផងព្យាយាមដោះផងអារម្មណ៍វាអត់សូវមូលដែរពេលនេះខ្ចៅក៏ច្រើនដែរទូរស័ព្ទ តោះឥឡូវមុនដំបូងការងារជាងគឺដោះខ្ចៅហ្នឹងឯងដោះខ្ចៅហើយបានយើងអាចធ្វើឲ្យបានទៀតទូរស័ព្ទនេះគាត់យកមកដូរអេក្រង់ឥឡូវយើងចាប់ដោះខ្ចៅសិនតែមកទៀតយើងដូរអេក្រង់ឲ្យគាត់ទៅស៊ីលុយបានហើយបានណា ដោះឆ្វិចមកតាតោះឥឡូវវីដេអូប៉ុណ្ណេះសិនហើយគេមិនឲ្យនិយាយទៅវាចេះទៅវិញតទៅទៀត។